ទាំងខ្មែរក្នុងប្រទេសក្រៅប្រទេសចាស់គ្រប់ទាំងអស់បាទថ្ងៃនេះថ្ងៃទី6បារាំងខែ2ឆ្នាំ2023វេលានេះបាទព្យាបាលជំងឺប្រសាទឆ្មានេះមាន5ក្រុមហើយបងប្អូនណា2ក្រុមហ្នឹងចេញទៅបាយបាទមានការពីមួយថ្ងៃទៅមួយថ្ងៃបាទអ្នកជំងឺច្រើនបងប្អូនណាជំងឺផ្លូវជំងឺផ្លូវភ្លឺជំងឺទឹកជំងឺមិនទឹកនឹងច្រើនណាស់បាទបាទពុទ្ធិចក្រមសក្តាពុទ្ធិតាមបធមុខក្នុងការពិបាកខ្លាំងបងប្អូនណាជំងឺមកមានការមានចិត្តស្លាប់ចិត្តនេះចឹងណាមកទៅនេះការទៀតហើយបងប្អូនណាការខ្លាំងណាស់បាទបាទថ្ងៃនេះថ្ងៃច័ន្ទទី6បារាំងខែ2ឆ្នាំ2023ធ្វើការបើកពលឺតសីមាទៅ21ភ្នំចេញពីមហាប្រាសាទមហាសនៈបុលគ្រូសច្ចវិរណុបសក្តាហៅគ្រូផេះគ្រូកាមអញ្ចឹងពុកម៉ែបងប្អូនតាមដានការបើកពលឺតាមដានការ live របស់លោកគ្រូចូលរួម share ម្នាក់មួយម្នាក់មួយពុកម៉ែបងប្អូនបាទមានអ្នកជំងឺកាចមកទៀតហើយមកពីខាងណាវិញគាត់ឆ្លើយវែងស្រុកអីអើភ័យវែងតែភ័យខ្លីចឹងយូរហើយហ៎យូរណៃហ៎ចឹងពីមុនមកខ្ញុំប្រហែលទៅផ្ទះគឺថា3ឆ្នាំជាមកហើយតែដឹកមកខ្លាំងខែ12ថ្ងៃទី18លោកគ្រូមកចឹងខ្លាំងនៅផ្ទះកាចអុកលុកហ្មងណាអុកលុកដូចមិញហ្នឹងថ្ងៃមិញចឹងតែចង់ហោះចង់ហើដល់ទឹកចាច់វាបាយតំយ៉ាងនៅក្រៅដល់មកដល់កាចហ្នឹងចូលមករៀងស្លូតណាមកទៅមកឥឡូវនេះរៀងប្រកាសនេះទៅជិលចុះទឹកមើលតិចអោះកូនសិស្សចូលទៅនោះមួយទុកជើងណាអត់មានអ្វីហៅថាកាចអត់មានអ្វីថាអត់លុកទេកាចមកដល់ហើយតែទីតាមនេះទេដល់គ្រាមអូយវ៉ាឡានគូឡានគូអូយខ្ញុំទៅវិញដែរបាទតាមសម្ដីម្ដាយរបស់គាត់ថា3ឆ្នាំមុនឈឺមួយសាហើយជាមួយសាហើយតែទឹមទៅខែ12នេះធ្វើទុកម្ដងទៀតខ្លាំងមែនទែនឥឡូវលោកគ្រូកំពុងពិនិត្យមើលថាគាត់ពាក់ព័ន្ធជាមួយអំពើឬមួយក៏អត់គ្រូស្ទង់ស្ទាបមើលសិនគាត់មកមើលមកមេឡើងបាត់បង់ស្មារតីឯងពុកម៉ែបងប្អូនម្ដាយគាត់ថាចង់ហោះចង់ហើទៀតណោះនៅផ្ទះមកអីទេមកប្រុសហ្នឹងជាទៀតចំហាយក្តៅខ្លាំងណាស់រឿងនេះចំហាយក្តៅខ្លាំងណាស់បាទចំហាយក្តៅខ្លាំងដល់កំណត់អាចបង្កមានគ្រោះដល់ជីវិតអ្នកដទៃឬអ្នកក្នុងក្រុមគ្រួសារខ្លួនឯងបាទនេះបាទនេះយូរហើយបាទនេះបង្កប្រទេសឲ្យអស់ជីវិតបាទនេះគឺខ្ញុំមកតន់ណាចំហាយក្តៅខ្លាំងណាស់ក្តៅហើយស្រួលជ្រុះជ្រួលឡើងបាទគ្នាអត់មានបណ្ដោអត់មានឲ្យតាំងខ្លួនឯងជាខ្លាំងអីមកដល់កន្លែងផេះកកាមទេមកម៉ែក្បាលដល់យកខ្លែងមកលើអូយជឿប៉ាម៉ាការចុចការអីនេះគឺចុចដោយមន្តអាគមពុកម៉ែបងប្អូនដើម្បីស្ទង់ស្ទាបមើលតើគាត់មានពាក់ព័ន្ធជាមួយភ្លើងងឹតអត់មិនមែនចុចឲ្យមានប៉ះពាល់ដល់សបកឲ្យប៉ះពាល់ដល់អ្នកជំងឺអត់មានឲ្យប៉ះពាល់ទេគឺគ្រាន់តែចុចដាក់ថើថើពីលើដើម្បីបណ្ដេញរាល់សភាវៈអាក្រក់ស្ទង់ស្ទាបមើលថាវាមាននៅក្នុងខ្លួនហ្នឹងស្អីគេខ្លះចឹងពុកម៉ែបងប្អូនបាទបាច់ហូរទឹកភ្នែកមកដល់ហើយនេះច្បាស់ជាមិនរស់ទេពួកអាបីសាច់ពួកអមនុស្សក្នុងខ្លួនហ្នឹងណាចាប់ចូលកឡទាំងអស់ណាអូយធំមកញ៉ាំធំធំហ្នឹងសម្រាប់ចុចក្បាលពួកអាបីសាច់ចុចក្បាលពួកអាក្រក់ណាគាត់មកពីខាងខេត្តព្រៃវែងក្បាលមកនៅសបកនេះណាមកមិនគង់យកមើលមកបាទលើមើលប្រហែលក្បាលក្នុងខ្លួនហ្នឹង8ក្បាល8ក្បាលហ៎ចាមិនងវាឆ្លើយថាទៅ5ក្បាលបឋមឃើញ5ក្បាលមិនទាន់ឃើញដល់8លើចាក់ខ្លួនដល់8ក្បាលហ្មងណា8ក្បាលចូលមកដល់ហ្នឹងប្រហែលក្បាល2ក្បាលមិន2ទៀត5 5ចូលមកហ្នឹង5 3ទៀតនៅក្រៅរបងចូលមកចុះហើយចូលមករបងគេធ្វើបាបគេហ្នឹងចង់បានអីចង់បានលុយពីគេគេខ្មោចចេះចាយលុយដែរចាបាចេះចាយលុយដែរខ្មោចដែរចាបាចង់បានក្បាលជ្រូកចង់បានចំណែនអីទៅគេចង់បានលុយក្រុមគ្រួសារគេបានលុយអត់ទេណាចង់បានលុយពីគេណាចង់បានលុយប្រហែលរស់ស៊ីចង់បានមកមកគេរស់ស៊ីដែរចាមកគេរស់ស៊ីដែរចាគេរពោសោយទៀតដាក់ឈូសលើអូយយឺនេះម៉ាក់បិទវិញ ក៏អាយុប្រហែលប៉ុន្មានទេអី24ឆ្នាំ អូ មួយ អានចាប់អានឡងអានណាប់អានចងអានចាប់អានថចាប់អានថចងអានថចាប់អានថ គាត់ឡើងមើលមមាយឡើងបាត់បង់ស្មារតីឡើងលែងដឹងថាខ្លួនឯងជាអ្នកណាហើយតែក្រុមគ្រួសារគាត់គាត់មិនស្គាល់ផងចឹងអាការៈនេះគឺឈឺយូរឆ្នាំហើយ ទៅមួយថ្ងៃបងប្អូនខ្មែរក្នុងប្រទេសក្រៅប្រទេសក៏គុណអស់មួយថ្ងៃទៅមួយថ្ងៃគ្រូផេះគ្រូកាមបនឲ្យថ្ងៃណាមួយអញ្ចឹងទៅអត់មានភ្ញៀវអត់មានអ្នកជំងឺមកអាងបានដើរលេងនាំគុណកូនទៅនេះទៅនោះចិត្តចិត្តភ្នំសិតចិត្តរើសអីចឹងទៅបុកវាំងបុកអីទៅវាអត់មានទៀតទេពេលនិយាយឡើងទៅពេលនិយាយឡើងអស់កម្លាំងមានពេលណាណាហើយមកទៅអញ្ចឹងអញ្ចឹង អើយចេញអើយចេញ នៅឈ្ងៀម អើយចេញ អត់នៅឈ្ងៀម អើយចេញ អត់កាទេចូលមកដល់នេះហើយ ជើងនេះស្រួលថ្ងៃមុនអត់ចាប់ជើងណាព្រោះចំប្រឡោះផ្លូវគ្រូ ទៅទៅទៅខ្មែរយេ អើសុកជាមើលមើលសិល្បៈគុណខ្មែរ មិនតែណៃដូនតាមានលងមានវត្តមត្រាមានវត្តអត្រា សិល្បៈដូនតាក្បាច់គុណខ្មែរជាគេមរតកចានផ្ទាំងសិលានៅអង្គរគ្មានអ្នកណាថ្លៃបន្លំយកបានទេបាទគ្មានអ្នកណាថ្លៃបន្លំយកបានទេបាទពិភពលោកស្រួលសិល្បៈដូនតាគុណបាច់ខ្មែរហ្នឹងជារបស់ខ្មែរបាច់ទៅទាស់មួយថៃទៅទាស់មួយអីទេបាទ អូយជើប៉ាប៉ាពីទា នេះយាយចិនទៀតណា ប៉ាក្មេងក្មេងក្មេងប៉ា មានចិនខ្លោចមានយួនខ្លោចមានខ្មែរហ្មងខ្លោចនេះមានអត់ចឹងអត់ អូយជើម៉ាម៉ាអូយមកអីមកជើម៉ា បើកមកអត់មកតាមរួលមិនក៏វាជួយផឹកតាមរួលមើលទៅឃើញថារៀងបាក់ហើយមកជួយតែម្ដងឲ្យផឹកតាមរួលតែម្ដងបាទមកផឹកតាមរួលណាផឹកអត់ផឹកដាក់ បាទថ្ងៃនេះថ្ងៃច័ន្ទទី6ប្រាំងខែ2ឆ្នាំ2023ធ្វើការបើកពលឺតសមាចេញពីមហាប្រាសាទមហាសនៈបុរគ្រូតិចវរងនំសក្តាគ្រូផេះគ្រូកាមដើម្បីជួយអ្នកជំងឺប្រុសសត្វតែជំងឺឈឺធ្ងន់ធ្ងន់អញ្ចឹងពុកម៉ែបងប្អូនតាមដានការបើកពលឺបុរគ្រូចូលរួមសៀមអ្នកមួយអ្នកមួយមកពីថ្ងៃទៅថ្ងៃពុកម៉ែបងប្អូនបានតាមដានការ live តាមដានការបើកពលឺបុរគ្រូឃើញហើយគឺអ្នកជំងឺធ្ងន់ធ្ងន់មករាល់ថ្ងៃ គ្រូក្មេងគ្រូផេះគ្រូកាមឡើងចាស់ដូចកពើបោះឲ្យកពើកពើអត់ស៊ីហ្នឹងគ្រូក្មេងទៀត អត់ទេគ្រូចាស់ គ្រូផេះគ្រូកាមស្អាតអត់ អារជៀន ចាស់ក្មេង ស្អាតជៀនទៀត ក្មេងស្អាតគ្រូផេះគ្រូកាមស្អាតអត់ស្អាតជៀន ស្អាតជៀន ស្អាតជៀនទៀត តែគ្រូកាមស្អាតនៅធៀប ទប់ជាប់ អាណាចូលក្នុងទៅ ចូល ទៅមកវាទៅទៅ ត្រូវ អញជួយទៅ មកញោមនេះត្រូវជាមិនម្ដាយមកចាញ់ហូបមុនថ្ងៃជាការាលចាញ់ហូបគ្រប់ទេណា អាជួយទៅទៅទៅ នៅស្ងៀម ទៅវិញមួយអីទៅមករួយ មានប្តីមានអីហើយយើងចូលច្របកគេឲ្យគេមានជាតិចំហាយក្តៅខ្លាំងឲ្យគេអត់មានកអត់ឲ្យមានកូនអត់អីមានប្តីមួយឆ្នាំហើយខ្ញុំទៅ អត់ដឹងខ្លួនឯងការបានប្តីកូនខ្លួនឯងការបានឆ្នាំហ៎ ចាំចេះតិចឆ្នាំហើយអត់មានកូនអាហ្នឹងទៅដល់ខ្លួនរហូតចឹងខ្ញុំហូបកាពីនេះចឹងដល់បានហូបហើយចឹងមក តោះហូបដែរ បាទ គាត់ឈឺឡើងបាត់បង់ស្មារតីហ៎ពាក់ចម្ពាន់ជាមួយមានមុនខ្មៅនៅក្នុងខ្លួនពាក់ព័ន្ធជាមួយភ្លើងងឹតនៅក្នុងខ្លួនណាពុកម៉ែបងប្អូនអញ្ចឹងវាចូលទៅលាយឡំធ្វើឲ្យគាត់ឡើងបាត់បង់ស្មារតីរាប់សិបឆ្នាំហើយ4 5 6ឆ្នាំអីគាត់ឈឺ ធ្វើអីហ៎ឈឺដៃ រត់ញ៉ាំត្រង់ការគឺអាយុវណ្ណៈគឺថាតែហូបបាយឈឺទៀតឡើយណាក៏អើ ចឹងអ្នកជំងឺនីមួយៗដែលធ្ងន់ធ្ងរហ្នឹងពុកម៉ែបងប្អូនដែលតាមដានការ live តាមដានការបើកពលឺរបស់លោកគ្រូឃើញហើយអ្នកខ្លះមកដាក់សិតតែខ្នោះដាក់សិតចង្វាក់ចងអ្នកខ្លះមកជេរមរាយជេរអីប៉ុន្តែអ្នកនៅក្នុងនេះអត់ប្រកាន់គាត់ទេពីព្រោះអីគិតថាគាត់ជាអ្នកជំងឺគាត់ឈឺអញ្ចឹងគាត់មិនមែនចិត្តពិតរបស់គាត់ទេគឺអាពួកអមនុស្សហ្នឹងនាំអាគាត់ឲ្យគាត់មកមើលងាយជេរគេជេរឯងអញ្ចឹងពុកម៉ែបងប្អូន មានដែរមកគេចង់ជាប់នេះក្តៅចងហើយឲ្យស្រីទៅមក អញ្ចឹងអ្នកជំងឺដែលឈឺធ្ងន់មួយមួយដែលបាត់បង់ស្មារតីរហូតដល់និយាយមកមើលមកមានលេងដឹងអីនេះគឺបើសិនជាមានអាភ្លើងងឹតនៅក្នុងខ្លួននេះគឺវានាំឲ្យយើងលេងស្គាល់បងលេងស្គាល់ប្អូនលេងស្គាល់ម្ដាយលេងស្គាល់ឪពុកចឹងពុកម៉ែបងប្អូន គ្រូក្មេងនេះគ្រូចាស់មានមក ជឿ សា ផងមកប៉ា មកសាដល់ដល់ដៃអត់ចាស់ទៅដល់ដៃជើងមក ជឿផងមកជឿអូលីអើយអត់រនមក អ្នកជំងឺដែលមកដល់ទីនេះលើកដំបូងគឺមកថ្ងៃដំបូងសិតតែអ្នកជំងឺឈឺធ្ងន់ធ្ងន់មានអាធ្ងន់ជាងនឹងទៀតក៏មានដែរពុកម៉ែបងប្អូនពុកម៉ែបងប្អូនដែលតាមដានការបើកពលឺរបស់លោកគ្រូបានឃើញហើយមិនក៏ធ្លាប់ជួបដែរហើយសំខាន់បំផុតគឺលើបនិស័យរបស់គាត់ហើយនេះគាត់មកមើលនេះគាត់ទៅតែ24ឆ្នាំទេអាយុគាត់តែគាត់និយាយឡើងលែងដឹងខ្លួនឯងជាអ្នកណាហើយដោយសារតែមានអាផ្លូវល្ងិតនៅក្នុងខ្លួនគាត់ពុកម៉ែបងប្អូនធ្វើឲ្យគាត់និយាយឡំឡើងលែងដឹងអីអស់ហើយមកទោះលោកហើយដូចមនុស្សបាត់បង់សតិអីហ្នឹងហើយជំងឺអញ្ចឹងទៅពេទ្យអត់ត្រូវទេពុកម៉ែបងប្អូនគឺពាក់ព័ន្ធជាមួយផ្លូវល្ងិតក្រុមគ្រួសារគាត់យកទៅពេទ្យឡើងចែកឆ្អន់អស់ហើយ ដាក់មាត់ស្ងៀមមកស្ងៀមចាំស្ដាប់ខាងនោះចាំស្ដាប់ផងនិយាយម្ដងស្ដាប់អស់គ្នាមកនិយាយច្រើនដងហត់ទឹកកន្លែងនេះហូបហើយហូបអស់គ្នាអញ្ចឹងមិញណាហូបហើយបើអ្នកអត់មានផ្លូវរឹតអត់មានឈឺអីទេហូបហើយធម្មតាអត់មានប្រតិកម្មអីទេមិនធម្មតាទៅមុខសុខបាយចេញថារត់ទូទៀនកាក់កបជាជុំក្រុមគ្រួសារបើមានផ្លូវរឹតតិចតួចចេញអស់ផ្លូវរឹតធំដុំចូលអស់ចុះអស់មួយជីវិតតែបើអ្នកមានផ្លូវរឹតនៅក្នុងខ្លួនហូបហើយក្នុងរយៈពេល15នាទីឬ20នាទីនឹងប្រតិកម្ម3យ៉ាងហើយគ្នាមកបាទប្រតិកម្ម3យ៉ាងទី1នៅគ្នាព្រាមនេះឥឡូវអត់មានខកមានទេតិចទៀតបែកអមហើយទូតូចស្រស់សវណ្ណមកមានឈាមតិចតួចមួយទឹកមាត់ទីណាឈាមទឹកកន្លះព្រាពេញដៃពេញមាត់បាទកុំភ័យអត់មានដាច់អីទេគឺបដិផ្លូវរឹតមកពណ៌ដូចគ្នាទី2អត់មានអីទេបែររៀបម្ដងមិនទៅឃើញខំខំទី3ទុនខ្លួនបាទអញ្ចឹងចាំមើលហូបមើលបើបាត់ហូបហើយអត់មានប្រតិកម្មអីទេបានន័យថាមានផ្លូវរឹតអីទេប៉ុន្តែរឿងនេះប្រហែលជាអាចដាក់មួយដងអត់ប្រតិកម្មទេបាទបើដាក់ភ្លាមឃើញអត់មានប្រតិកម្មមកមើលឡើយបាទទឹកកដែកតើមានពណ៌ប្រាក់មានពណ៌សមានពណ៌មាសបាទពណ៌សដាក់សម្រាប់អ្នកជំងឺហ្មងបាទពណ៌មាសនេះដាក់សម្រាប់អ្នកជំងឺធ្ងន់បាទឥឡូវនេះដាក់ទៅអត់សូវប្រតិកម្មមើលមានកម្លាំងដល់5ក្បាលក្នុងខ្លួននឹងវាថែមចំហាយក្តៅនេះមកគាត់មកពីខាងខេត្តព្រៃវែងពុកម៉ែបងប្អូនស្រុកមេសាងខេត្តព្រៃវែងគាត់មកជាមួយក្រុមគ្រួសារគាត់មានម្ដាយមានឪពុករបស់គាត់មកបាទនេះ4ក្រុម5ក្រុមហើយដល់ហូបបាយអូមកមួយក្រុមទៀតហ្នឹងនេះទៅមកថ្មីហូបបាយមិញហ៎បាទហ្នឹងហើយហូបបាយទៅហូបហូបកន្លែងណាហាក់គូផេកគូកៅលោកយាយលោកយាយមើលដាក់មើលមនុស្សលោកយាយទីមើលដាក់ម៉ាស់មើលមុខខ្ញុំតិចមើលលោកយាយបជនម៉ានហើយហើយនឹងអ្នកឈឺណាឈឺចេះធ្វើទុកមិនបជនម៉ានហើយ75ណាមកមើលមិនមក40អី39ហ្នឹងទេមុខរៀងសុកវិស័យហើយខខ្ញុំខ្ញុំមើលរៀងនេះសិន75ហើយនៅយ៉ាងសង្ហាយ៉ាងហ្នឹងហើយក្មេងនឹងស្អាតយ៉ាងម៉េចទៅចាំអត់បានសង្ហាជាងនឹងតិចទៀតគ្រូខំមកអង្គុយនេះតិចសិនខ្ញុំគិតមើលសិនខ្ញុំមើលនេះមួយទៀតសិនទុកយាយខាងនេះខាងនេះបាទអង្គុយនេះតោះសាច់ញាតិបងប្អូនមកខាងនេះអង្គុយចិត្តគាត់ចូលទៅអង្គុយចិត្តគាត់យកមកឲ្យអ៊ីមួយប៉ាឡាកាំឡាប៉ាចូលប៉ាហ្នឹងហើយអូនទៅហើយបាទអកលីហើយអត្រនំអើយសុំលាប្តីខ្ញុំបិទមាត់កាល502ដាក់បិទមាត់ឡើងហើយឡែងនៅកន្លែងជ្រៀងរំសបាយទេពួកអា5ក្បាលហ៎តែម្ដងទៀតហើយណាមកកន្លែងនេះមកកន្លែងមិនតាមលំនឹងចិត្តអ្នកឯងពួកអាបីសាយអាក្រក់អីទេនៅទៀមរាំងខ្ញុំគិតខ្ញុំដែរអញ្ចឹងស្គាល់ខ្ញុំអត់ស្គាល់ណាស្គាល់ច្បាស់មកហើយតាំងនៅពួកទៀមผมទៅទៀមរាំងដែរបងបងដែរស្គាល់អត់ បងមិនដែរ ចាហើយ ស្គាល់ទាំងម្ដាយគ្រូទៀត ចាកាលខ្ញុំមិនទាន់ កាន់អាសនៈគាត់10ឆ្នាំជាងមុនក៏ស្គាល់ដែរបាទទៅណាម៉ូតូធំទៅណាភ្លើងពីដើមទៅណាគ្រាប់ពេញដៃពេញខ្លួនអញ្ចឹងឃើញទេណាថាទូកជន់ពោតអីជន់ទូកពោតអីឡើងមុនកាន់អាសនៈមុនកាន់ប្រសាទអាសនៈមុន10ឆ្នាំជាងខ្ញុំក៏មិនមែនលឺល្អដែរលឺល្អមិនមែនលឺអាក្រក់ទៅលួចទៅប្លន់ធ្វើបាបគេទេមនុស្សបាទមកបង្ក្រាបនៅមនុស្សខូចបាទមេប៉ុស្អូខេមេប៉ុស្អីហ្នឹងមកជើងទៅត្រឡប់ផ្លោងអីហ្នឹងទៅអូខេ3នាក់រឿងអាការ3ដើមមកត្រឡប់មកអីថ្ងៃគេកបញ្ហាអូខេជើងទៅបាក់អីមកជើងត្រឡប់3អីចឹងទៅទៅណាម៉ូតូធំហ្នឹងឃើញទេថាហ្នឹងជំនាន់ហ្នឹងបាទដល់ឥឡូវគួរណាមិនស្មានថាមកណាខ្លាយជាគ្រូណាអីណីចឹងណាវាឆ្នាំរុំមើលមិនតាន់ទៀងទេបងប្អូនអ្នកក្រគ្នាយើងកុំអាលភ័យឆ្នាំរុំមិនតាន់ចប់ទេអ្នកបានអ្នកមានក៏កុំអាលអពេកអ្នកក្រក៏កុំអាលភ័យពេកឈឺតាក្នុងពោះតែប៉ុណ្ណាតែឈឺក្នុងពោះរត់ទៅពេកទៅនឹងអស់ចំណេះហើយតែពេលឡើងអស់ចំណេះហើយទៅគ្រូខ្មែរហ៎អត់ដែរដែរទេណាគ្រូតាណាណាឡំតែគ្រូតាយូរណាស់ដែរដែរក្មេងហ្នឹងបាយមកមួយពីរមើល សំណងធាគាត់ទៅបួសតាំង 3ដល់មានគុណធាគាត់ទៅបួសមើលទៅបួសយ៉ាយ៉ាខ្លះហ្មងទៅជួយទៅជួយមើលគាត់មួយទៀតហ្នឹងអាពួកនោះវាច្រឡំច្រឡំក្នុងទឹកដីទៅមកក្តៅក្តៅយ៉ាខ្លះហ្មងមកវាច្រឡំមកមានហើយអើជិះមើលទីសិនចានេះមកចាចាបងកូនគាត់កូនគាត់ កូនយើងបង នេះអូនខ្លាយខ្ញុំគាត់តា ហើយខ្លាយខ្លាំងណាស់ហើយឡើងមានឈឺពោះចុកពោះតែមួយប្រាប់ប៉ុណ្្នឹងទេចំហាយក្តៅនេះខ្ញុំមិនគាល់នោះពេលណាខ្លះឈប់ពុនមកដៃផុតពីការអង្គុយវិលជាម្នាក់ដៃម្នាក់ជឿពេលណារមឲ្យដល់មូលហេតុទៅស្តប់លេងនិយាយខ្លួនណាទល់ភ្លឺអញ្ចឹងទៅស្តុបខ្លួនណាចាក់មិនចាក់នោះចឹងហើយក្រោយនេះក្នុងមកខ្លាចតែឈឺពោះជំងឺនេះវាអត់ទាន់ដល់កំណត់ទេដល់កំណត់មែនទេដៃខ្លាំងមែនទេអាចបណ្ដាលឲ្យឈុតដៃវត្តជើងឬក៏ហើមដៃហើមជើងធំពោះហៅថាអំពើខ្យល់មានការខុសឆ្គងផ្លូវលិតឬក៏មានអ្នកណាបូកមានអ្នកណាសាក់លបងអីមកហើយអញ្ចឹងយកបាយដឹងខ្លួនយកបាយច្បាស់ហើយឡងហួសមកមានបញ្ហាជាមួយអ្នកណាអញ្ចឹងណាយូរហើយអញ្ចឹងណាសាក់លបងមកលេងអញ្ចឹងទៅគឺណាកម្ដៅទៅម៉ែឪម៉ែឪទៅពោះមកត្រូវកូនអញ្ចឹងណាព្រោះណាអាចចេះកប៉ិចកប៉ុកតូចតាប្រសាទបុណ្យកឋិនណាចេះចេះសាកចុះសាកឡើងណាបាទសំខាន់នេះក្តៅខ្លាំងដល់កំណត់មែនទេអាចធ្វើទុកខ្លាំងហ្នឹងខ្ញុំណាអាចវែងអាចទៅអញ្ចឹងទៅបាទហើយប្រហែលខែប្រហែលឆ្នាំហើយចាប់ដើមធ្វើទុកហ្នឹងមិនមែនតិចទេណាខ្ញុំឲ្យឆ្លើយ4ខែតែខ្ញុំមើលតាមហើយក្តៅ4ខែទេគាត់វាអត់ទៅធ្ងន់វាស្ទុំឆ្នាំឡើងតែទៅធ្វើទុកខ្លាំងដល់ខ្លាំងហើយ4 5ខែហ្នឹងមកទឹកកន្លែងមួយ ទឹកផ្លែ តែពណ៌ក្រហម ទឹកផ្លែ មានពណ៌កម្មនៅខាងហើយក៏មក10%ផង តែលេ នៅក្នុងក្បាលដល់5ក្បាល តែលេ មុនពុនដាក់អាចដាក់ សិល្បៈអីសិល្បៈគុណខ្មែរយេយេ ដាក់ទៅនេះគុណខ្មែរធ្វើម៉េច សិល្បៈសិល្បៈគុណខ្មែរយេយេ ឡើងគុំទៀតកែកែឡើងកែកែកាត់នោះ ទុកឲ្យជាប់កាន់ឲ្យជាប់តើរបូតនឹងវាន់ហ្នឹង សិល្បៈគុណខ្មែរឡើងទៅគុំទៀតយោអឺ ដែនចាប់ទៀត មកលេងនេះមកលេងនេះមកចាប់គុណខ្មែរធ្វើមកធ្វើអត់ទេ សិល្បៈសិល្បៈគុណខ្មែរយេ អូគុំនេះដល់ យេ កែមកកែ យេ កែមកកែ យេ យកទៅវាយមុខខាវនេះ ខាវ ទុកទុកទៀត តាតាតាយ៉ាត់ដួដួល ដួលអីនោះដួលអីនោះ អឺហើយសោះគួយហើយតាមហើយដាក់បាញ់មាត់លើយ៉ា ប់ហើយយ៉ាងម៉េចមិនខ្ញុំនិយាយបាត់ណាហើយនិយាយទៀតបាទអ្នកអត់ជឿអីអត់គាត់តាមអីទេ ទឹកដូង តាមទៅបាយ រេន ជឿអីទៅទៅ ទឹកដូង ហូបហើយគាត់តាមបានន័យថាមានផ្លូវទេបាទ ហើយ3ហើយ3ហើយ3អង្គុយដេកហើយ3ទៅថោងហើយអតោងស្វ័យអើយតោងស្វ័យមានស្រីអូទៅអូណាសូមលាថ្វាយអប្តីខ្ញុំអើយអលាត្រ ហើយទៀតទៅដល់ខ្ញុំកាត់ចូលកន្លងហើយហើយ គាត់ត្រូវមិនមួយអ្នកជំងឺដីហ៎អូ បីខែស្វាមបីនៅឆ្នាំអីឆ្នាំថោះឆ្នាំសាញ់ឆ្នាំលឆ្នាំកាឆ្នាំមីឆ្នាំដៃថែបដៃដៃដៃថែបម៉ាក់វី ហ៎ជាលេកាមួយមើល ហើយអេ ហ្នឹងហើយបងត្រូវហើយអត់មានអ្នកណាប្រកាន់គាត់ទេឃើញគាត់ចឹងគេហៅថាណិតគាត់ពីព្រោះគាត់បាត់បង់ស្មារតីអស់ហើយ ហើមលើជាមកស្រួលជាលេកា អាពួកផ្លូវងឹតនៅក្នុងខ្លួននឹងចូលមកក្នុងខ្លួនគាត់យូរឆ្នាំពេកធ្វើឲ្យគាត់ឡើងបាត់បង់ស្មារតីអស់ហើយ ហើយបាត់ឡងស្មារតីទៅចៅខសកឡៅទៅណាចៅ គាត់បាត់បង់ស្មារតីអីភ្លើទេណាអញគាត់បាត់បង់ស្មារតីផងណា លោកគ្រូបាត់អង្គស្មារតីលោកគ្រូ ខ្ញុំនឹងបាត់បង់ស្មារតី អត់បាត់ទេ បាទឬបាត់បាត់ឲ្យមកខ្នាយ អត់ទេប៉ា អញ្ចឹងអ្នកណាដែលបាត់បង់ស្មារតី អីខ្ញុំ ដោះស្រាយល្អណាស់ចុះនឹងបាត់បង់ស្មារតីអត់ចុះ អត់បាត់ទេ នៅស្អាតចេះហ្មង ស្អាតចេះ ពី3ដងហ្មង 6 ពី3ដងណា6 ពី3ដង6 ដង6 ទេមើលពី3ដង222 222 អើភ្លើអ្នកបាត់បង់ស្មារតីពីនឹងណាគេភ្លើ ខ្ញុំអ្នកភ្លើ អញ្ចឹងពី3ដង6ដល់គ្រូផេកគ្រូការណាពី3ដង222ណាគេភ្លើពីហ្នឹង ខ្ញុំភ្លើ នឹកឃើញមិនហ៊ានថាហ្នឹងហើយ ភ្លើបា ស្ងៀម អប៉ាមកអសញ្ញាសូមអប៉ាមកអសញ្ញាសូមអប៉ាមកអសញ្ញាសូមអប៉ា ទឹកក្រៃមួយទៀតអូយោដាក់មួយស្លាបកម្មដាក់ស្លាបក្រហមមកសាហាវហើយ ចាប់សម្រាប់ចង់មកមុខចាប់ឆេបចាប់ឆេបអញមញ៉ែអញមញ៉ែគិតចាប់អញមញ៉ែគិតចាប់អញមញ៉ែ ថែមដៃ អញមញ៉ែគិតចាប់តរិបាគូគូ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 តាមកាប់ទៅថ្មី 5ក្បាលទៅ8ក្បាលអត់កន្លែងនៅមកនៅមួយគ្រូផេកគ្រូការមកដើរធ្វើបាបគេ អូខេចាបាទ នៅមួយគ្រូផេកគ្រូការនៅធ្វើអី នៅបរាគ្រូផេកគ្រូការ អូខេមកមកអស់មកអ្នកអត់កន្លែងនៅ ចា ដើរធ្វើនេះធ្វើបាបខ្មែរយើងអ្នកក្រីក្រធ្វើបាបអាអ្នកមានអាអ្នកដើមលោកកំពៀនអ្នកក្រធ្វើបាបអញ្ចឹងមើលចូលទៀតចុះ ចាបាទ លបងគេក្រាស់ចូលមកចុះតែចេះជួយក្រាស់មកធ្វើបាបបានគ្នាកប៉ិកកប៉ុក ហ្នឹងគេមក ត្រូវឡើយតែសឹកគេកដាទៀត បាទការរៈគាត់ចង់បាត់បង់ស្មារតីឡើងលេងស្គាល់គេស្គាល់ឯងអស់ហើយ លោកគ្រូតែគ្រូកាមចាក់កយកកាមចាក់គេយកគេចាក់លោកយកលោក កែហូតែនឹកនិយាយទៀត កយកកាម ចា ចាក់កយកមាសយកពេជ្រ យកមាសយកពេជ្រ ចាក់កាមយកមាសយកពេជ្រ ចាក់កាមយកពេជ្រ យកក យកក យកក្បាលពួកនេះឯង5នាក់ហ្នឹងលើហើយ យកបងប្អូនឯង5នាក់លើហើយ យកលើហើយ យកលើហើយ បងនេះឆាយមិនដែរបាទប្រតិកម្មដល់ដល់វាពុំសុខហើយចា អើយត្រនំអូឈឺបាទ បាត់ហ្នឹងចាបាត់ហ្នឹងជ្រៀងជ្រៀងអូឈឺចា ចាហើយវាទីវាបាទ ងៀមវាវាឆាយមិនដែរ ទីវាបាទ អត់វាបានចិត្តពេកដាក់ដល់ប្រតិកម្មធម្មប្រតិកម្មតែងៀមតែ ទីវាដែរទីវាប្តីខ្លួនឯង បានប្តីអត់ បាន ហាប្តី នេះប្តី ចាខ្ញុំយកទៅមកត្រូវមិន អាការដាក់ចឹងកើតលើក្រុមគ្រួសារអ្នកណាវេទនាណាតើតអ្នកធ្លាប់ឆ្លងកាត់អ្នកធ្លាប់កើតលើក្រុមគ្រួសារកើតលើខ្លួនឯងមិនដឹងថាអូវាពិបាកវេទនាប៉ុណ្ណាខ្លោចផ្សាណាពុកម៉ែបងប្អូនអើយទៅមើលតាណាក៏មិនជាដែរដើរមើលពេទ្យមើលគ្រូសោះខ្យល់ហើយមានឧបនិស្ស័យមកដល់កន្លែងនេះបើនិស្ស័យឧបនិស្ស័យគាត់មានគាត់នឹងជាសំខាន់បំផុតលើឧបនិស្ស័យរបស់គាត់លោកយាយឲ្យលោកយាយតម្លាក់ជើងចុះក្រុមសដោកជើងចុះក្រុមគាត់និយាយគាត់មកគាត់ខ្ញុំមកសុំជុំទៀតវិញណាទឹកក្រៅពីរហើយមួយទៀតបាទការចុចការអីនេះគឺចុចស្ទងស្ទាបឲ្យមន្តអាគមពុកម៉ែបងប្អូនប្រឹងឲ្យកម្លាំងធាតុស្ទងស្ទាបថាពាក់ព័ន្ធមួយភ្លើងងឹតអត់នេះជាការពិនិត្យថាគាត់ពាក់ព័ន្ធមួយភ្លើងងឹតឬមួយក៏អត់ព្រោះតាចេះតែឈឺចាក់ដោតគ្រប់កន្លែងអញ្ចឹងពុកម៉ែបងប្អូនចេះតែធ្ងន់ក្បាលធ្ងន់អីអញ្ចឹងហើយដៅស្លាំងយូរហើយណាជំងឺពិតក៏មានអាផ្លូវងឹតក៏មានចិត្តរាម្នាក់បាទក្រុមគ្រួសារញោមឯងមានការខុសឆ្គងបងនៅជាប៉ុនប៉ងខ្លះដល់ថ្ងៃកូនចៅប្រយ័ត្នតិចបភូមិរៀបឲ្យត្រូវគឺកំពុងតែខឹងហើយភូមិរៀបត្រូវមានផ្ទះស្រីផងក៏អត់ទាន់ដឹងអីដែរកូនចៅចំគេផងភូមិត្រូវមានផ្ទះប្រុសក៏ចង់ឆែកកាហ្វេខ្មៅក្នុងកោខ្ញុំឲ្យដាក់ ABC ត្រូវខ្មៅកោហើយក្តៅខ្លាំងណាស់ហើយមើលចឹងចឹងបើមកផ្ទះមាន5នាក់មាន10នាក់មានប៉ុន្មានណាបើមានម្នាក់ឈឺជំងឺពិតប្រាកដណាឈឺអ្នកហ្នឹងហើយតែជំងឺនេះវាអាចរៀនដល់កូនចៅរៀនដល់ទៅមុខរបរកូនចៅនោះមានមួយទៀតមកនេះមានមួយទៀតត្រូវម៉េចបាទចឹងហ៎ ខ្ញុំកូនប្រសា ចឹងហ៎ បងប្អូន បាទនេះកូនប្រសាមានមួយទៀតហើយយ៉ាងណាក៏មានបញ្ហាដែរ បាយកុំផាត់កាមអូនរកឲ្យខ្លួនងំរកឲ្យខ្លួនបិទមាត់ទៅបិទមាត់ទៅកាល5រួច102ដាក់បិទមាត់លើហើយពេកមាត់ទៀតបិទមាត់អត់មាននិយាយទៀតទេ đấy nó đấy theo theo nế không cho mình nữa có tấm máu màu khăn nào không vừa tới thường hát trừ đai chốc nó luôn đăng là tấm máu một crô xa thì thấy cũng không bốn đăng rồi mang ngay tiết ăn đi là tiết rồi lại môi ក្រុមនេះមករៀបកន្លែងស្រួលមកអានដាក់អើណាអូនថៃទៀតនេះ5រយទៀតដល់មីណាទេហ៎ អត់ណោះលោកគ្រូ ថៃទៅដល់ហើយគ្រូផេះគ្រូកាមហើយអើឥឡូវទាំងពីរ ចាំកយកកាម ជីគ្នាហើយ ចាំកយកកាមចាំកយកកោចាំកយកសាច់ចាំកយក មួយហ្នឹងមាត់អត់ចេះរឿយហ្នឹងតែថ្ងៃដាក់អត់ប្រតិកម្មហ្មងណាវិញវាចាត់ការទៅមើលដាក់ពីរដងហើយទៅបានប្រតិកម្ម10%ជាង ចាញ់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  5ក្បាលមកទៅនេះ ញ៉ាំថាវាថ្ងៃ ថ្ងៃថ្ងៃថ្ងៃហ្នឹងហ្មង ថ្ងៃ ឡើងបាត់បង់ស្មារតីលេងស្គាល់ម្ដាយលេងស្គាល់អស់ហើយថ្មីធម្មតាក៏ហៅថ្ងៃហៅអីដែរពុកម៉ែបងប្អូនអញ្ចឹងកុំកុំកុំប្រកែប្រកាន់គាត់ពីព្រោះមិនមែនចិត្តកំណត់គាត់ពិតទេគឺអាពួកផ្លូវងឹតនៅក្នុងខ្លួនចេះតែនាំគាត់ទេ កូនគេមកហៅអញ្ចឹងហាត់លើដាក់ខ្នើយទេចូល ការរៈគាត់មិនបានដើរចេះញ័រអញ្ចឹងដើរដួគាត់ដួពីយប់3ថ្ងៃអញ្ចឹងហ្មងចេះតែយំចេះតែខែឲ្យដើរមើលអស់ដួតាសាច់ញាតិគាត់ទៅខាងនោះទាំងអស់ទៅលើខែគ្រូគាត់ចុចឲ្យគាត់មួយមួយដួពីយប់3ថ្ងៃអញ្ចឹងបណ្ដោយតែកងោដៃកងោជើងអស់ហើយដេកធៀមដេកហើយដេកដាក់ពីក្រហមមួយអសមួយហើយខ្លាំងណា5ក្បាលនឹងខ្លាំងណា ពាក់កណ្ដាលទៅឲ្យគាត់ពាក់កណ្ដាលថ្ងៃបាទចូលរួម share ម្នាក់មួយម្នាក់មួយពុកម៉ែបងប្អូនតាមដានការបើកពលឺរបស់លោកគ្រូទៅចាប់អារម្មណ៍សក្តាឲ្យគ្រូប៉េះក្នុងកម្មធ្វើការបើកពលឺទៅ21ភ្នំតសីមាចេញពីមហាប្រាសាទមហាអាសនៈរបស់លោកគ្រូចូលរួម share ម្នាក់មួយម្នាក់មួយមកអស់ไปហៅម្ដាយថ្ងៃឥឡូវទៅហៅប្តីភ្លើវិញទៀតចុះឡើងលេងស្គាល់ប្តីស្គាល់ម្ដាយស្គាល់បងស្គាល់ប្អូនស្គាល់ពុកអីលេងស្គាល់អស់ហើយហ្នឹង យ៉ាងក្បាលវាចែកគ្នាធោធំទៅអត់ទៅប្រតិកម្ម គាត់ថាការរដូចគាត់នេះគ្មានអ្នកណាប្រកាន់គាត់ទេពុកបងប្អូនមានតែអាណិតគាត់ថែមពីព្រោះអីមិនមែនចិត្តគំនិតរបស់គាត់ពិតទេគឺអាផ្លូវងឹតនៅក្នុងខ្លួនចេះតែនាំគាត់ឲ្យនិយាយមើលមមាយលេងស្គាល់ម្ដាយលេងស្គាល់ពុកលេងស្គាល់បងលេងស្គាល់ប្អូនចឹងជំងឺចឹងអីចឹងបើកើតលើក្រុមគ្រួសារអ្នកណាហើយគឺអ្នកនឹងវេទនាណា ខ្ញុំចាំស្ដាប់មកខាងនោះចាំស្ដាប់ខ្ញុំផងឲ្យខ្ញុំនិយាយច្រើនដល់វិញទីខ្ញុំទៅក្នុងលើហើយទឹកកន្លែងនេះហូបហើយហូបទាំងអស់គ្នាអញ្ចឹងបើអ្នកអត់មានឈឺអីផ្លូវរំលឹកអត់មានឈឺអីទេហូបហើយធម្មតាអត់មានប្រតិកម្មអីទេតែធម្មតាទៅមុខវាសុខសប្បាយយើងជ័យចំណានល្អរស់គូទៀនកាក់កបគេមើលមកអាណិតមើលមករ៉ាន់មើលមកខ្លាយមើលមកទុកចិត្តសុខសប្បាយក្នុងក្រុមគ្រួសារបើមានផ្លូវរំលឹកតិចតួចចេញអស់ផ្លូវរំលឹកធំដុំចូលអត់ចោលអស់មួយជីវិតតែបើអ្នកមានផ្លូវរំលឹកក្នុងខ្លួនប៉ះពាល់ផ្លូវរំលឹកក្នុងខ្លួនហូបហើយក្នុងរយៈពេល15នាទីឬ20នាទីនឹងប្រតិកម្ម3យ៉ាងមិនមែនប្រតិកម្មហាំពេទ្យដាក់ទៅភ័យទេប្រតិកម្មដាក់ទៅវាត្រូវចិត្តវាសុបាយចិត្ត3យ៉ាងទី1នៅឈាមភ្លាមអញ្ចឹងអត់មានអកមានអីទេឥឡូវហ្នឹងតិចទៀតបែរមានអកមកទូតូចច្រោះប្រមាណមានឈាមតិចតួចគឺឈាមច្រើនបន្តិចចិត្តរាច់វាកុំភ័យអត់មានដាច់អីទេគឺមិនដឹងផ្លូវរំលឹកមកពណ៌ដូចគ្នាទី2អត់រៀបអីទេបែររៀបម្ដងមិនទៅមានឃើញក្រហមឈាមទី3សំខាន់នោះតុនខ្លួនបាទអញ្ចឹងចាំមើលគាត់មើលណាញោមណាដាក់ភ្លាមប្រតិកម្ម10%ជាងហើយតែនោះមួយនោះដាក់បាផ្សាល់ក្រហមមួយផ្សាល់សមួយហើយនោះឡើងកន្លះម៉ោងហើយនោះអត់មានប្រតិកម្មអីបានច្រើនបាន10%ជាងនោះអាហ្នឹងរមែងតែងតែក្នុងខ្លួនក្នុងរបកយើងមកខ្មោចនៅក្នុងខ្លួនយើងយើងនៅមកក្បាលពីក្បាលដាក់ទៅវាងាយស្រួលប្រតិកម្មតែបើដាក់មកអានោះវាច្រើនក្បាលក្នុងខ្លួននោះនោះងាយប្រតិកម្មទេនោះ អុកឡុកផ្អើវាហ្នឹងប៉ុណ្្នឹងសិន អង្គុយលេងសិនរងចាំពេលវេលាលោកគ្រូគាត់ចូលទៅក្នុងក្រុងបរមីលោកតាប្រសាទលោកបន្ថែមទៀត គឺមួយថ្ងៃហើយគឺមួយថ្ងៃតែគឺធ្វើទុកមួយថ្ងៃហ្នឹង អញមកវិញអញទៅអញវិញអញវិញ អញទៅពេទ្យទៅអីគាត់ទៅពេទ្យទៅគ្រូអីហ៎ មកអញហើយ ពេទ្យឆ្លើយថាម៉េច គេថាគាត់ទៅការជំងឺស្បត់សៃគាត់ដួលពីយប់3ថ្ងៃហើយ អើមានដួលទៀតហ៎ដើររួចទេ ម៉ា ម៉ាខ្ញុំស្ទង់មើលសិន ម៉ាអត់ដែរឲ្យទៅនោះវិញអូយអូយឲ្យម៉ាក់យកវិញប៉ាទៅនោះឲ្យម៉ាក់ឲ្យវិញ តោះប៉ាទេ អត់ប៉ាទេសំ ឡង់ហ៎ ក៏ឲ្យជាប់លែទៅ បិទមាត់ដៃបិទមាត់ណា ទៅឈើចូលក្តៅចាប់ទីនេះចាប់ទីជ្រៅចាប់ហើយចាប់ទៅចាប់ចងចាប់ស្លាប់ចាប់ស្លាប់មកដាក់ក្នុងចាប់ការម្នាក់ឯងអត់ខ້ອຍលងឲ្យផ្សែងបៃដាក់ដៃឆ្នាំអញមិនได้ជួយឆ្នាំអញមិនได้ជួយឆ្នាំ ដៅខ្លាំងណាស់ញោមហើយដៅខ្លាំងហ្នឹងអាចបណ្ដាលឲ្យជួនណាឆ្វិតដៃឆ្វិតជើងជួនណាហើមដៃហើមជើងធំអាចធំពោះបាទអាចវិមុខវិមាត់ឬក៏ស្លាប់មួយជំនាញខ្លួនណាហើយនេះដៅខ្លាំងយូរហើយញោមណាមិនមែន8 9ខែទេមកទៅនេះយូរហើយបាទតែវាតិចតិចបាទហើយទៅពេទ្យអីមើលអត់ដឹងអីទេណាបានផលទេណាបាទនេះគឺដៅខ្លាំងអាចបំបីពីចោចំអស់ហើយពាក្យថាបំបីពីចោរសៃឈាមមិនពីចោវាគេថាវាខំចង់កឹះតែវាឆ្វាត់បាទក្នុងធ្ងរញោម អត់ដែរ វាឡាឆ្លង ទៅមកវិញ ទៀតបាទ អើកូនឯងកូនឯងទៅនោះហើយកុំអីកុំកុំហើយ ចាំចុះហើយ ថតមួយថតថត ហើយមួយ ចូលមើលនេះមួយផង លេខមួយលេខមួយលេខកូនពុះកូនគ្រូកូនពុះគ្រូថាអីនេះតែថាតែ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 ថាពុះថាគូកាមអើយ អើយហើយប្រុសមែនមានការអី ចង់ជួបម៉ាក់ ជួបម៉ាក់ស្អីម៉ាក់នៅមុខនោះបចោម៉ាក់មិនសោះនោះជួបស្អី តែមកជួបបានណា ជួបត្រឹមគ្រូផេះគ្រូកាបានទេ បាន ថ្ងៃបានចឹងពីរគ្រប់ហ្មងនេះ បានផងម្ដងមានតែនិយាយនោះមានតែនិយាយតែ អត់ឲ្យប្តីឲ្យឪទំនេរហ្មងអត់នឹងអង្គុយចាប់ចឹងហ៎មើលលោកខ្សែគោមកចងវិញមើល គេចងឲ្យហើយប៉ាកូនស៊ីសៀគេចងឲ្យហើយ មិនខ្ញុំដកដង្ហើមវាកធាក់កធាក់នោះញ័រទៅទឹកនោះ អូខេខ្លួនកៅកែមែន បាច់ចូលអើយ បាច់ចូលទៅនិយាយមែនតើតា កែដល់ថ្ងៃណា កែដល់ទីមកជួយជួយឈឺ មើលឈឺឲ្យជា ឈឺឲ្យជា មែនមើលជាឲ្យឈឺណាហើយ មើលជាឈឺណាហើយ ហើយឡើយចូល ទៅឡើយចូលទៅ ថ្ងៃនេះហូបតែមិនដែរចេះតាណា វ៉ាមួយបាល់គឺវ៉ាល្អក៏ថាណាវ៉ាដែរ ខ្ញុំនឹងវាចេះតាច្រើនតិចមកទៅវាមិនអីច្រើនហូបឲ្យប្រកាច់លើហើយទៅកូនតិចទៅបានណាបាទអញ្ចឹងទឹកចរ៉ៃហូបហើយយ៉ាងម៉េចខ្ញុំប្រាប់ឲ្យមួយណាចាំទេញោមបាទបំភ័យណាតែទៅហូបឲ្យប្រតិកម្មអីស្អីទេគ្រូផេះគ្រូកាមឲ្យអីទឹកចរ៉ៃអីកូនអញពុនអញប្តីអញហូប ហើយយកប្រតិកម្មអួតមានឈាមតិចតិចទុនខ្លួនហើយឡើយវាអ្វីឬពាក្យកាមរាមថាដឹងស្អីគ្រូផេះគ្រូការនឹងឲ្យឆ្នាំស្អីទេអ្នកលឺហូបហូបឲ្យបែកពុះមាត់ហូបអីណាណីអីណាណីអញ្ចឹងអាអ្នកថាហ្នឹងគង់ថ្ងៃណាមួយសាច់ញាតិមកដល់ហ្នឹងទេបាទបើចាំដឹងមកដល់ហើយមកទឹកស្ដាយខ្ញុំដុសឆ្នាំអីខ្លះណាមុខអីខ្លះចាំឲ្យរៀបរាប់ដល់ពួកមាចង្រៃអីដែរហ៎ អូខេអឺទឹកស្ដាយនេះគុំដុសឆ្នាំដល់21មុខ ពួកក្មេងចាក់តែអូយ៉ាចាក់តែ ស្ដាយនេះតើលោកឲ្យយកមកឲ្យហូបបានខ្ញុំអាចយកមកបានអឺថ្ងៃដោះបាន7តលទេឥឡូវនៅសល់ប៉ុន្មានមួយទេអីទីតាចឹងប៉ុណ្្នឹងសិនយកណា ចាំតិចទៀតគាត់ទៅណាវិញទៅណាបាទពេលគាត់ទៅ អើចាប់អើចង់អើសម្រាប់កូនយ៉ាងរួមមកណាសម្រាប់អត់អើចង់ឲ្យទៅរួមខ្លួនឯងបានសុខអើខ្ញុំតែហើយ គាត់ពេលមិនទាន់ឈឺ slow បូតធម្មតាទេអី slow ដល់ពេលឈឺលេងឡើងលេងដឹងអីត្មងម្ដងកាចម្ដង slow ហ្នឹង អរេមកតា អឺអញហើយវិញហ្នឹងដែរសិល្បៈអីសិល្បៈកូនខ្មែរយេយេខ្មែរនៅជារបស់ខ្មែរយេយេ វាយខោ ណាមនុស្សខ្លះឲ្យចាញ់ខ្មោចទៀតដូចរៀងយើងមិនដឹងណាមនុស្សខ្លះនៅលេខាខ្លះចាញ់ខ្មោចទៀតមកដល់តបាក់តបាក់ដូនតាខ្មែរបាច់ខ្លួនខ្មែររបស់ខ្មែរពីព្រមទៀតអាមុខខោទៀតខោចាញ់ខ្មោចទៀត ទៅលេងអីលេងអី អាធៀម ណាយើងផងញ៉ាំមុខខៅអញញ៉ាំខៅចេះយើងមក អឺ មកមក ឲ្យគាត់សម្រានទៅមិនបាច់ចេះតបតមកគាត់ទេបើគាត់ឡើងបាត់បង់ស្មារតីអស់ហើយកុំប្រកែប្រកាន់គាត់ការដាក់អ្នកជំងឺឈឺអញ្ចឹងអញ្ចឹងមិនមែនចិត្តគំនិតគាត់ពិតទេអាផ្លូវកងឹតផ្លូវក្នុងហ្នឹងវានាំឲ្យធ្វើឲ្យអញ្ចឹងធ្វើឲ្យគាត់បាត់បង់ស្មារតីលេងស្គាល់ឪពុកលេងស្គាល់ម្ដាយលេងស្គាល់បងលេងស្គាល់ប្អូនជេរគ្រប់តែគ្នាអញ្ចឹងហើយយើងអ្នកដែលជាអ្នកដែលអត់ឈឺអីហ្នឹងបើទៅប្រកែប្រកាន់អ្នកឈឺហ្នឹងអញ្ចឹងបានយើងលឹះអ្នកជំងឺហ្នឹងទៀតបើដឹងអាគ្នាអញ្ចឹងឯងអាណិតគ្នាទៅប្រកែប្រកាន់គ្នាទៅអីមិនចិត្តគំនិតគ្នាពិតណាពេលដែលគ្នាមិនទាន់ឈឺមនុស្សស្លូតបូតស្រួលដល់ពេលចាប់ដើមទៅឈឺលែងដឹងអីអញ្ចឹងបាទថ្ងៃនេះថ្ងៃច័ន្ទទី6ប្រាំងខែ2ឆ្នាំ2023ធ្វើការបើកពលឺចេញពីមហាប្រាសាទមហាសនៈបុលគ្រូតិចកណ្ដងសក្តាគ្រូគ្រូកាមចូលរួមសែម្នាក់មួយម្នាក់មួយមកពុកម៉ែបងប្អូន នេះអត់មានអ្វីហៅថាខ្លាំងអត់មានអ្វីហៅថាចេះឯងទេតែក្រែងចិត្តគេផងដល់ហើយគ្រូថៃគ្រូកាមអូមណងមកនោះមកនោះមកចង់ទីក្បាលគ្រូថៃគ្រូកាមមែននេះហ៎ចង់ទីហ៎មានទឹកដូងទេមានទឹកសិចទឹកសិចផឹកទៅមានទឹកនោមខ្សែផឹកអត់នោមឆ្មាទឹកនោមគ្រូថៃគ្រូកាមអូខេឲ្យផឹកទេអឺសុំគាត់មែនទេណាហ៎អត់គាត់កាចេះអីចេះទឹកនោមឆ្មាផឹកទឹកនោមឆ្កាផឹកទឹកនោមវាផឹកដល់ទឹកនោមគ្រូផេះគ្រូកាមផឹកហ្មងមិនបានចង់ផឹកទឹកនោមគ្រូផេះគ្រូកាមដីអត់ទៅនៅធៀមនៅធៀមនៅធៀមនិយាយប្រតិកម្ម70%ហើយចំណែកញោមមួយទៀតនោះទៅ20%ជាងនោះមួយទៀតក៏ឈឺដែរក៏ប្រតិកម្មដែរចង់មើលចឹងក៏មើលទៅក្នុងចាំទៅដល់ក្នុងទៅលើសម្រាប់អ្នកលឺធ្ងន់ ចាចា មកនេះ ចង់ខ្ញុំដែរហ្នឹងខ្ញុំនៅស្ប៉ានខ្ញុំ ខ្ញុំនៅជប៉ុនហ្នឹង មើលតាមវីដេអូ បាននៅកំពង់កុង នៅកំពង់កុងហ្នឹងហើយគឹមខ្ញុំក៏នៅនឹងដែរកំពង់កុងដែរហ្នឹង នេះខ្ញុំស្រុកកំណើតខ្ញុំនៅកំពង់កុង ខ្ញុំកើតជានៅ កំពង់ឃុំកំពង់កុងស្រុកកោះធំខេត្តកណ្ដាល មើលតាមមើលអូលោកគ្រូនៅខាងនោះ នៅស្រុកមួយខ្ញុំបានគាត់កាខ្ញុំថៃលិច ចឹងមកហ្នឹងគ្រាន់តែចង់ដឹងពីរកស៊ីប៉ុណ្ណឹងឯណោះ រកស៊ីចង់ថាមានបាក់ពេលអីយ៉ាងណា មានចង់ដឹងថាឈឺអីឈឺអីទៅមុខមានគ្រោះអីអីអីអត់ចង់ដឹងទេណា ហ្នឹងទាំងអស់ហ្នឹងអត់គ្រូជួយតម្រួលទាំងអស់ព្រោះទៅកន្លែងគេអត់ឃើញថាបានផលអីមកលោកគ្រូឲ្យលោកបានផល មើលមកជួយខ្ញុំខ្ញុំចុចមើលតិចមើល លោកមិនថាបាក់ពេលអីលោកគ្រូជួយមើល មួយយ៉ាងទៅអាតអែអែអរទៅភ្លើងមកបាយមកអញអរតមកនេះចាក់ចាក់ចាក់តាអុយមកពេលអញនោះណៃអាពួកអាណាអាគេក្រៅអោ ហើយខ្លាំងអីមានចង់ដឹងពីជំងឺខ្ញុំផងណា ចង់ចង់ ខ្ញុំចង្កល់មើលហើយចាំស្ដាប់ចង្កល់មើលមួយរយៈមកនេះមានប្លែកនិយាយអត់ពេលណាខ្លះវិលទឹកបោះប្រពន្ធដៃផុតទឹកប្រពន្ធចាក់ដោចឹងជ្រាលហ្នឹងហើយពេលណាខ្លះទៅទីតម្លាក់ដៃតម្លាក់ជើងរង្វាស់ឲ្យដឹងមូលហេតុសេះរសោះដេកងាយលក់ហើយចាក់ដោជ្រាលអត់អត់រៀងខាត់ថប់អីមានទេបាទ ហើយទៅថាភ្នែកទៅណារៀង ចង្វាំងចាក់រៀងចង្វាំង ចង្វាំងឥឡូវដល់រៀង បាទចំហាយក្តៅខ្លាំង សំមិញហ្នឹងគឺថា ធ្ងន់ធ្ងរញោមណា យកអីចាក់ចាក់ ចឹងញោមមកចង់ដឹងថាការរកស៊ីទោះជាមានមកមកលៀបដលាហ្នឹងខ្លួនទៀតតែឈឺហើយនៅអត់សុខទេនេះខ្លួននេះមិនដែរកូនណា អត់ទេខ្ញុំក៏អូនក៏តថា ញាតចន្ទានេះ ហ្នឹងអត់មានជាប់សាច់ទេ អត់ទេ ខាងណា នេះកូនកូនកើតកូនពៅចា ចឹងនេះធ្ងន់ញោមណា ចាចា ញោមធ្ងន់ប៉ះពាល់ផ្លូវងឹតទេកូនចៅក៏ប៉ះពាល់ទៀតដែរ ចាចា ចឹងប៉ុណ្្នឹងសិនអត់បាច់កាត់ទឹកកដៃទេតែអស់ផងអត់មានធ្ងន់ អត់ទេដាក់អើ ហ៎ មកដាក់ទៅដាក់ទៅឲ្យគេប៉ះពាល់គេ ខ្ញុំហាយក្តៅខ្លាំង ជួយ តែទៅវិញវាពិបាក ដាក់បានពីណាមើលគាត់មិនមែនចិត្តតែដាក់ដាក់ឯណាតតបរមីលោកឲ្យដាក់ សូមលោកគ្រូបើអាចដាក់បានក៏ដាក់ទៅជួយបងស្អាតលោកខំមកបងមកយូរហើយមើលហើយនៅស្រុកមួយគ្នាសោះ ក្នុងខ្លួនរៀងឈួតឈួតទៀតណាឈួតឈួតវាអត់ចំណោមអញ្ចឹងក្តៅចំហាយក្តៅទៅសោះមិនមែនអាក្តៅខ្លាំងពេកមកវាស់ដឹងទេក្តៅផ្លូវល្ងឹត ឃើញ បាទកូនណានេះ4នេះកូននេះមក ទី3ទី3 3ទី3 3មិនទៅមួយទៀត ចា ទៅប្រុសហើយ ចាកូនថែ ហើយទៅកូនគាត់នេះកូនកូនកូនគាត់បងនេះបានកូនពិសានេះមានគេធ្វើគាត់អីណៃអីអត់ចង់ដឹងចឹងលោកគ្រូជួយមើល ខ្លួនគាត់ក្នុងផ្ទះគាត់មានផ្លូវរងឹតប៉ះពាល់ផ្លូវរងឹតចឹងវិនិច្ឆ័យខ្លួនឯងមានគេធ្វើអត់នោះអើប៉ុណ្្នឹងសិន ចា បាទជាចុងបញ្ចប់មុននឹងបិទការ live មុននឹងបិទការបើកពលឺខ្ញុំបាទសូមប្រកាសអាស័យដ្ឋានរបស់លោកគ្រូបន្តិចទីតាំងរបស់លោកគ្រូនៅភូមិត្រពាំងស្នោសង្កាត់ពញាពុនខណ្ឌព្រែកព្នៅរាជធានីភ្នំពេញនៅជិតវត្តប្រាសាទពុកម៉ែបងប្អូនបើសិនជាពុកម៉ែបងប្អូនមានចម្ងល់ទេអាចទំនាក់ទំនងតាមលេខទូរស័ព្ទមាន012 633 025 096 84ការ៉េ9លេខ1 076ការ៉េ9 649បើសិនជាខ្ញុំបាទអ្នកកាន់ live អ្នកកាន់បើកពលឺនេះមានកំហុសខុសឆ្គងឬមួយក៏កាយវិការត្រង់ណាសម្ដីលឹះលួសត្រង់ណាលៀងល្អល្អត្រង់ណាក៏សូមខន្តីអភ័យទោសទុកជាមុនផងពុកម៉ែបងប្អូនសូមគោរពលាសូមបិទការ live ត្រឹមនេះហើយ។